Some group nung chum lips open my dining room, tamasra promin, chinet and same saint tamandas and come YouTube to knock near. Can you my some chun promin to my mui crom chum nong chung tan? Some like the Joe Hon San, Pia Sai chun po. Protinia top a day Donald Trump nung pair the year. I chap cheer sus by pitchum goo. Bump on chitik or rub an. Look patinia top a day Donald Trump robots rod am rain. Then the pet my tamini look on punk the min chum goo. បាទដោយសារតែបាការឆ្លងនៅជំងឺកូវីដបាទភរិយាលោកព្រមទាំងលោកនៅពេលថ្មីថ្មីនេះរដ្ឋាភិបាលកម្ពុជាគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបាទលោកក៏បានផ្ញើសារលិខិតជូនពរបាទគឺនឹងសូមឲ្យលោកនឹងឆាប់ជាសះស្បើយអំពីជំងឺមួយនេះនៅក្នុងនោះផងដែរមិនថាតែបាទនាយករដ្ឋមន្ត្រីកម្ពុជាទេ បាទនាយករដ្ឋមន្ត្រីនៅបណ្ដាប្រទេសជុំវិញពិភពលោកជាច្រើនបាទក៏បានសរសេរផ្ញើសារលិខិតបាទស្ទើរតែដូចគ្នាផងដែរបាទដូចជំនួសកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ នៅក្នុងសារលិខិតចុះហត្ថលេខាដោយសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានរៀបរាប់ដូចនេះថាឯកឧត្តមដូណាល់ត្រាំបាយេត្រាំបាប្រធានាធិបតីសហរដ្ឋអាមេរិកក្រុងវ៉ាស៊ីនតោនបាឌីស៊ីឯកឧត្តមជាទីគោរពរាប់អានខ្ញុំនឹងភារយាមានក្តីក្រៀមក្រំពន់ពេក ដោយបានទទួលដំណឹងថាឯកឧត្តមប្រធានាធិបតីព្រមទាំងលោកជំទាវបានឆ្លងជំងឺកូវីដនៅក្នុងនោះបើខណៈដែលសរដ្ឋអាមេរិកពិភពលោកកំពុងតែប្រយុទ្ធប្រឆាំងនឹងជំងឺបាទថ្មីមួយនេះក៏ដូចជាបាទដោះស្រាយផលប៉ះពាល់ដល់ធ្ងន់ធ្ងរទៅលើសេដ្ឋកិច្ចនិងជីវភាពរបស់ប្រជាជនខ្ញុំនិងភារយាសូមបាទជូនពរជូនបាទពោសាបសាទូកា ដល់បបបាទសូមឲ្យឯកឧត្តមនិងលោកជំទាវឆាប់ជាសះស្បើយបាទឡើងវិញនិងមានសុខភាពល្អបរិបូរខ្ញុំសូមឯកឧត្តមទទួលនៅបាការគោរពរាប់អានដល់ខ្ពង់ខ្ពស់ពីខ្ញុំសូមជម្រាបថាកាលពីថ្ងៃទី2ខែតុលាឆ្នាំ2020កន្លងទៅថ្មីៗនេះលោកដូណាល់ត្រាំបាទបានប្រកាសដោយខ្លួនលោកផ្ទាល់ដាក់ តែម្ដងចំពោះអន្តរជាតិបានឲ្យដឹងថាលោកនិងភរិយាបានធ្វើតេស្តវិជ្ជមានចំពោះជំងឺកូវីដបន្ទាប់ពីប្រឹក្សាជាន់ខ្ពស់បានម្នាក់របស់លោកគឺលោកស្រីបាហូបហ៊ីកបានឆ្លងជំងឺនេះបច្ចុប្បន្នលោកទូលណាត្រាំកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យយោធាមួយកន្លែងដើម្បីទទួលបាននូវការតាមដាននិងព្យាបាលយ៉ាងយកចិត្តទុកដាក់ជាទីបំផុត បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like